នឹងជម្រាបសួរពេលមើលដល់និយមតាមដានស្ដាប់ប្រមីន channel នឹងផ្សេងផ្សេងតាមមណ្ដាសង្គម YouTube ទាំងអស់គ្នា ថ្ងៃនេះចាប់បានសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាវិធីទទួលស្វាគមន៍វត្តមានលោកព្រាបសវ៉ានមកកានកលសីនាវត្រារួចបញ្ជាក់ពីមូលហេតុច្បាស់ច្បាស់បាទមួយចំនួនដែលបងប្អូនមហាជនពិតជាចង់ដឹងខ្លាំងណាស់ថាមូលហេតុអ្វីបានជាតារាចម្រៀងចាស់វស្សានៅក្នុងផលិតកម្មយ៉ាសម័យហងមៀបែរជាចាក់ចេញផលិតកម្មនេះមកចូលរួមមកច្រៀងនៅក្នុងផលិតកម្មកលសីនាវត្រានោះ លោកព្រាបសវັດដែលជាកម្ពុជាតារាចម្រៀងប្រចាំប្រទេសបាទដែលទទួលបាននូវភាពល្បីល្បាញនឹងការគ្រប់ត្រូលខ្លាំងបាទចាប់តាំងពីលោកប្រឡូកក្នុងសិល្បៈអររយៈពេលជាង20ឆ្នាំមកនេះ ប្រព័ន្ធជាមួយនឹងបញ្ហានេះផងដែរនៅក្នុងថ្ងៃនេះគឺជាថ្ងៃដែលផលិតកម្មក្លាស៊ីព្រមទាំងលោកព្រាបសវណ្ដបានចោះកងត្រាជាមួយនឹងគ្នានឹងមានការទទួលយ៉ាងកក់ក្ដៅបាទដោយមានវត្តមានអៃដាមលោកជំទាវអ្នកអុកញ៉ាលោកអុកញ៉ាព្រមទាំងបាទតារាចម្រៀងល្បីល្បីជាច្រើនដួងផងដែរបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដូចជាការរងគ្រងຕົកជាមុនមែន មុននេះបន្តិចថ្ងៃទី25ខែសីហាឆ្នាំ2020ពិធីទទួលស្វាគមន៍វត្តមានកម្ពុជាតារាចម្រៀងព្រៀបសវណ្ណមកកានក្រុមហ៊ុនតារាចម្រៀងកាឡាស៊ីបានវត្ត្រាបានចាប់ផ្ដើមហើយហើយព្រមទាំងមានការចូលរួមអំពីស umn ាក់ភឿកតយុសយ៉ាងច្រើននិងតារាល្បីល្បីជាច្រើនឌួងមានទាំងវត្តមានបាទកម្មវិធីដ៏ពិសេសនេះគឺមានទាំងលោកអកញ្ញាអ្នកអកញ្ញាអាយ៉ាដំលោកជំទាវ មានទាំងតារាសម្ដែងនិងតារាចម្រៀងបាទជាច្រើនឌួងអញ្ជើញចូលរួមនៅក្នុងកម្មវិធីដកអាធឹកអាធមនេះបានប្រព្រឹត្តទៅនៅក្នុងថ្ងៃនេះចាប់ពីវេលាម៉ោង5:30នាទីល្ងាចដែលរៀបចំឡើងធ្វើនៅឯសណ្ឋាគារបាទ Golden City Hotel នៅជិតវិមានឆ្នះឆ្នះហើយទល់មុខស្ថានីយ៍ទូរទស្សន៍ PNN នៅក្នុងនូវលោកព្រាបសវណ្ណក៏បានបញ្ជាក់យ៉ាងច្បាស់អំពីមូលហេតុដែលលោកធ្វើការបាទ ចូលក្លាស៊ីហើយនៅពេលថ្មីថ្មីនេះលោកបានសម្ដែងចិត្តរួមការងារជាមួយនឹងផលិតកម្មក្លាស៊ីនាវ atra ដោយលោកបានរៀបរំប a យ៉ាងច្រើនក្នុងវេងអនឡាញនៅក្នុងប a កាឡាយនៃវីដេអូផ្ទាល់លំអិតបាននៅពេលក្រោយយើងខ្ញុំនឹងធ្វើការបញ្ជាក់ប a ដោយចំណោព័ត៌មាននេះមានប្រណងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like ខ្ញុំអាចសូមអរគុណនិងសូមគ្រុបនីយា